24ម៉ោងវាមានពេលថ្ងៃរះវាមានពេលថ្ងៃលិចហើយយប់ចឹងទៅហើយពលិតឡើងក៏វិលមកវិញជីវិតរបស់យើងហ្នឹងវាអញ្ចឹងដែរវាមានពេលខ្លះជួបរឿងល្អដែរហើយវាមានពេលខ្លះជួបរឿងមិនល្អដែរបើក្នុងពេលថ្ងៃយើងផឹងប្រេងកោមកបរោស៊ីទៅបន្តពេលយប់យើងដេកតែសម្រាកខ្លួនតែយ៉ាងណាក្នុងជីវិតហ្នឹងយើងត្រូវតែហ៊ានទទួលយកការពិតទាំងសងខាងទាំងរឿងល្អទាំងរឿងមិនល្អទាំងចំណេញទាំងខាតទាំងសរសើរទាំងនិន្ទាទាំងជាទាំងឈឺទាំងជួបទាំងព្រាត់វាជាធម្មជាតិដែលគ្មានពីណាអាចជៀសផុតបានទេស្ដេចផែនដីមន្ត្រីសូម្បីតែប្រពន្ធផ្ទាល់ព្រះអង្គហ្នឹងក៏ព្រះអង្គនៅតែជួបរឿងអញ្ចឹងប៉ុន្តែរឿងអញ្ចឹងនៅតែជួបប៉ុន្តែព្រះអង្គមិនមួម៉ៅក្តៅក្រហាយបំផាក់ចិត្តនឹងរឿងទាំងអស់ហ្នឹងឯងពីព្រោះរឿងទាំងអស់ហ្នឹងវាជារឿងធម្មជាតិហើយបើយើងប្រឆាំងនឹងធម្មជាតិហ្នឹងយើងបំផាក់វិញឯងឧបករណ៍ថាបើយើងដេកយំខាត់ថ្ងៃថាថ្ងៃហើយកុំលិចងឹតទៅកុំមកខ្ញុំអត់ចង់ឲ្យអ្នកមកទេសូម្បីតែយើងដេកកើតទុកយំរូងភ្នែកទៅទៀតក៏វាយប់វានៅតែមកថ្ងៃវានៅតែលិចចឹងតោះតែយើងមានបញ្ញាមួយហ៊ានទទួលយកការពិតនៃជីវិតចឹងរឿងល្អក៏យើងរីករាយជាមួយរឿងមិនល្អយើងចាត់ទុកថាជាឱកាសមួយដែលអភិវឌ្ឍសមត្ថភាពតទល់នឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយបន្តដំណើរទៅមុខទៀតអញ្ចឹងកុំកើតទុកពេលថ្ងៃនេះញញឹមនៅថ្ងៃនេះញញឹមនៅថ្ងៃនេះនៅលើផែនដីនេះវាមិនមែនស្មើធេងរៀបដូចកន្ទេលទេវាមានកពីកកពកវាមានប្រមោកវាមានដុំវាមានជ្រោះវាមានអូវាមានស្ទឹកទាំងអស់ហើយយើងប្រកបថាហែងផែនដីនឹងមិនគុំមិនស្មើទៅអញចង់ឲ្យហែងស្មើទៅបានទេចង់ងាប់ទៀតផែនដីវានៅតែកពីកកពកវាមើលតែកលិកកលុកចឹងមកចង់លើកប្រៀបធៀបថាក្នុងពិភពលោកនេះក្នុងផ្ទះយើងក្នុងកន្លែងធ្វើការងារយើងមនុស្សវាអត់ចេះតែដូចគ្នាគ្រប់រឿងឯងពេលខ្លះគេគិតដូចយើងមួយរឿងតែឲ្យពេលខ្លះគេគិតខុសពីយើងតែហើយបើយើងកើតទុកមូម៉ៅក្រៅក្រហាយថាហេតុអីគុំមិនគិតដូចអញអាហ្នឹងកើតទុកហើយអាហ្នឹងដូចមនុស្សល្ងងដែលចង់ឲ្យផែនដីរៀបស្មើដូចទេអញ្ចឹងគេទៅវាមិនរួចទេហើយអ្នកណាចង់កាន់តែខ្លាំងកើតទុកកាន់តែខ្លាំងព្រះសម្មាសម្ពុទ្ធព្រះអង្គជួយពង្រៀបជួយឲ្យមនុស្សយល់ត្រូវនឹងបានតាមចំនួនណាដែលព្រះអង្គគិតថាអាចប្រោសបានទេប៉ុន្តែមនុស្សមកពិភពលោកព្រះអង្គមានតែជួយបានគ្រប់គ្នាអញ្ចឹងវាតលមានការព្រមខ្លះសមត្ថភាពយើងធ្វើបានប្រមាណយើងផឹងអស់ពីលទ្ធភាពជួយកែមនុស្សហើយយើងយល់ថាមនុស្សនឹងមានការយល់ឃើញមានសតិបញ្ញាស្មារតីខុសគ្នាអញ្ចឹងអីដូចយើងប្រឹងជួយទៅហើយបើជួយបានប្រមាណយើងសប្បាយចិត្តនឹងប៉ុណ្ណឹងហើយយើងក៏មិនសូវកាត់ទុកខ្លាំងដែរហើយយើងចេះផ្ដល់ឱកាសឲ្យអ្នកដទៃនឹងមានការយល់ស្ទុយពីយើងខុសពីយើងមិនប្រកាសថាយើងយល់ត្រូវហូរទេប៉ុន្តែជួនកាលយើងយល់ត្រូវគេយល់ខុសហើយយើងមិនអាចទៅបដៅគេបានក៏បដៅឲ្យរឿងនឹងបំផ្លាញទៅឯសំខាន់យើងពេលណាទៅបដៅទុកមួយឡើងទៀតទៅហើយបដៅជួបទៅឲ្យវាចុះឆើតាចាំឲ្យផែនដីស្មាត់ទេចាំឲ្យផែនដីស្មាត់ទេពិតជាជាលោកជាតិដែលជិតទៅនេះ
វិតនោះវាមានតែតែមានគូវាមានឆ្វេងវាមានស្ដាំវាមានថ្ងៃវាមានយប់វាមានល្អវាមានអាក្រក់វាមានសុខវាមានទុក្ខវាមានជួបវាមានព្រាត់អញ្ចឹងវាទៅអញ្ចឹងហើយយើងអត់អាចចង់បានមួយហើយប្រកែកមួយបានច្បាប់ធម្មជាតិតែយើងជួបយើងព្រាត់ដែរมันអាចខាត់បានទេមិនដឹងថាគេទៅមុនយើងយើងទៅមុនគេបានកូនមកមិនដឹងថាកូនស្លាប់មុនយើងឬយើងស្លាប់មុនកូនខាត់មិនបានទេអញ្ចឹងបើយើងហ៊ានទទួលមួយចាំបាច់ត្រូវតែបង្កើនស្មារតីថាខ្ញុំនឹងជួបរឿងមួយទៀតនៅបូថានហ្នឹងប្រទេសមួយនៅជាប់រវាងចិននិងឥណ្ឌាប្រជាជនគេហ្នឹងអត់ភ័យខ្លាចស្លាប់ទេដល់តែគេអត់ភ័យខ្លាចស្លាប់គេទៅជារស់បានយូរទៅវិញដល់យើងអ្នកភ័យខ្លាចស្លាប់នេះជាអាយុខ្លីជាងគេវិញថាម៉េចបានគេមិនភ័យខ្លាចស្លាប់មកពីគេគិតថាតែមានកើតថ្ងៃណាមួយគង់តែនឹងស្លាប់ជាធម្មតាគេមិនភ័យរឿងស្លាប់ទេតែស្លាប់វាជាធម្មជាតិនៃជីវិតអញ្ចឹងដល់ពេលគេព្រមទទួលអញ្ចឹងវាទៅជារឿងសប្បាយចិត្តទៅវិញដល់ពេលសប្បាយចិត្តវាទៅជារស់បានយូរទៅវិញថាបើឧទាហរណ៍ថាបើយើងជិះកង់វិញណាយើងជិះកង់បើថាវាដើម្បីឲ្យកង់ជីវិតហ្នឹងវាទៅមុខវាតលយើងទៅមុខទៅយើងចេះតែជិះទេកលៈកលុកអីបន្តិចបន្តួចចេះតែរក្សាលំនឹងអីហ្នឹងទៅដើម្បីកង់ហ្នឹងទៅមុខយើងមិនអាចផ្អៀងទៅឆ្វេងពេកឬក៏ទៅស្ដាំពេកទេកាលណាផ្អៀងទៅឆ្វេងពេកទៅស្ដាំពេកកង់ហ្នឹងនឹងដួលហើយយ៉ាងណាក្នុងជីវិតហ្នឹងបើទោះជាជួបរឿងល្អក៏ដូចគុំជូគុំអូកឆាត់កឆេងពេលរកស៊ីបានទៅពេលឡើងបនឡើងសាក់ទៅជប់លៀងហៅគ្នារាប់រយតក់មកអញ្ចឹងទៅដល់តែពេលគាត់ជួនអីរកស៊ីខាតឬក៏គេទម្លាក់តំណែងទៅចាប់ផ្ដើមទុកតូចចិត្តផឹកស៊ីអីទៀតហើយអាហ្នឹងមានន័យថាយើងផ្អៀងទៅខាងឆ្វេងពេកទៅខាងស្ដាំពេកហើយអាហ្នឹងជីវិតយើងអត់បានសុខទេអញ្ចឹងដើម្បីរក្សាលំនឹងជីវិតតោះឲ្យដូចកង់អញ្ចឹងកុំផ្អៀងទៅខាងឆ្វេងពេកកុំផ្អៀងទៅខាងស្ដាំពេកហើយរៀនទទួលទាំងសងខាងបើរឿងល្អកើតឡើងក៏យើងហ៊ានទទួលហើយបើរឿងអាក្រក់កើតឡើងក៏យើងថាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងហើយរកវិធីដោះស្រាយទៅហើយដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅអស់ឲ្យដោះឲ្យអស់ពីសមត្ថភាពទៅហើយបើដោះឲ្យវាដោះវាមិនចេញទៀតគូវាមិនដឹងធ្វើម៉េចព្រមល្មមតាមសមត្ថភាពដែលយើងធ្វើបានទៅវាមិនសូវកើតទុកដែរយើងតោះតែចេះព្រមទទួលទាំងសងខាងទាំងថ្ងៃទាំងយប់ទាំងឆ្វេងទាំងស្ដាំទាំងល្អទាំងអាក្រក់ក្នុងជីវិតហ្នឹងហើយបើជួបរឿងមិនល្អដោះស្រាយដោះស្រាយឲ្យអស់ពីសមត្ថភាពទៅហើយយើងញញឹមនឹងសមត្ថភាពដែលយើងអាចដោះស្រាយបានហ្នឹងអរគុណច្រើនក្នុងពុទ្ធសាសនាមានពាក្យមួយដែលយើងអាសាលើសច្ចធម៌ហើយគេថាបើអ្នកណាបានត្រាស់ដឹងសច្ចធម៌នោះបានរួចផុតពីទុក្ខហើយពាក្យថាសច្ចធម៌នេះមានន័យថាធម៌ពិតធម៌មែនអញ្ចឹងទៅការពិតអញ្ចឹងហើយឬយើងហៅថាអរិយសច្ចៈហ្នឹងមាន4ទី1លោកហៅថាទុក្ខតែយើងមានទុក្ខច្រើនណាទាំងទុក្ខផ្លូវកាយជាពិសេសទុក្ខផ្លូវចិត្តនឹងមូម៉ៅក្តៅក្រហាយពិបាក stress ស្មុគស្មាញអូ
ភ័យព្រួយបារម្ភស្ដាយស្រណោះអីចឹងទៅហើយទុកច្រើនមែនតើហើយព្រះអង្គសម្ដែងថាស្អីគេជាហេតុនាំឲ្យកើតទុកហ្នឹងទី2ហ្នឹងលោកហៅថាសមុទយៈសមុទយៈហ្នឹងមានន័យថាហេតុហ្នឹងគឺសំដៅទៅលើការជាប់ជំពាក់ហួងហែងហ្នឹងជាប់ជំពាក់ខ្លាំងហួងហែងខ្លាំងឧទាហរណ៍ថាបើយើងស្រឡាញ់កូនស្ដាប់កូនហ្នឹងស្លាប់ទៅវាទុកមែនតែនឬក៏យើងទៅទិញឡានថ្មីមកស្ដាប់ចោលលួចបាត់ទៅថាវាស្ដាយមែនតែនប៉ុន្តែសាកមើលក៏ឡានរបស់មិត្តភ័ក្ដិយើងចោលលួចទៅយើងស្ដាយដែរប៉ុន្តែវាមិនស្ដាយខ្លាំងដូចឡានរបស់យើងទៅហេតុអីថាមកពីយើងស្រឡាញ់វាតិចដែរវាស្ដាយមិនសូវស្ដាយប៉ុន្មានទេឧទាហរណ៍ថាបើកូនគេស្លាប់មើលយើងស្ដាយដែរអ្នកក្បែរផ្ទះកូនគេស្លាប់ប៉ុន្តែមិនស្ដាយដូចរបស់ខ្លួនឯងកូនខ្លួនឯងទេឬក៏ដូចជាថាទូរស័ព្ទណូគៀកញ្ចាស់មួយហើយនឹង iPhone យើងបាត់ទៅយើងស្ដាយតាំងពីប៉ុណ្ណឹងស្ដាយអា iPhone 7ហ្នឹងវាថ្លៃជាងនិយាយឲ្យជ្រៅទៅគឺថាយើងស្រឡាញ់វាជាងអញ្ចឹងព្រះអង្គសម្ដែងថាការជាប់ជំពាក់ខ្លាំងហ្នឹងដល់ពេលព្រាត់ប្រាស់ទុកខ្លាំងមែនទែនបើអ្នកនឹងអត់បានត្រៀមសោះអត់បានត្រៀមចិត្តសោះណាឧទាហរណ៍ថាបើយើងមានម្ដាយចាស់យើងមើលថែគាត់10ឆ្នាំហើយអញ្ចឹងយើងត្រៀមកាយត្រៀមចិត្តហើយថាម៉ែគង់នឹងមានថ្ងៃណាមួយគាត់ត្រូវលាចាកលោកយើងទៅទាំងអស់តែអញ្ចឹងយើងអត់សូវភ័យអត់សូវតក់ស្លុតខ្លាំងពីព្រោះយើងបានត្រៀមទុកអញ្ចឹងតើឡើយមានការពិចារណាទើបមិនសូវមានទុកខ្លាំងដល់ទី3លោកហៅថានិរោធនិរោធហ្នឹងដូចជាពេទ្យព្យាបាលថាអ្នកជំងឺហ្នឹងមានទុកតែហេតុដែលនាំឲ្យអ្នកជំងឺនឹងឈឺដោយសារគុណពវៀនបានវាជាក្តៅស្រីវស្រាញ់អីចឹងហើយតែអញ្ចឹងពេទ្យមើលទៅថាអូមកអីទេអាចព្យាបាលបានតាអានេះនិរោធនេះគឺថាលៀងហៅថាមួយទៀតគេហៅថានិព្វានមានន័យថាពេទ្យហ្នឹងព្រះសម្មាសម្ពុទ្ធមើលទៅថាសេចក្តីទុក្ខរបស់មនុស្សហ្នឹងអាចដោះស្រាយបានហើយប៉ុន្តែយកអីទៅដោះស្រាយជាចំណុចទី4គឺយកមគ្គនេះគឺផ្លូវដើម្បីទៅព្រះនិព្វានហ្នឹងអានេះទុកផ្លូវកាយហើយនិងផ្លូវចិត្តអញ្ចឹងហើយទុកផ្លូវចិត្តនឹងច្រើនយើងមែនតើអញ្ចឹងផ្លូវទៅកាន់ព្រះនិព្វាននេះព្រះអង្គសម្ដែងមានអង្គ8ហ៎មានតាំងពីយល់ត្រូវមានតាំងពីគិតត្រូវមានតាំងពីធ្វើត្រូវមានតាំងពីប្រកបការងារត្រូវមានតាំងពីនិយាយត្រូវមានតាំងពីព្យាយាមត្រូវមានតាំងពីរលឹកត្រូវមានតាំងពីសមាធិត្រូវតាំង8ហ្នឹងជាផ្លូវនាំឲ្យទៅកាន់ព្រះនិព្វានបើនិយាយដោយសង្ខេបដើម្បីបន្ថយទុក្ខនេះត្រូវកាត់ការជាប់ជំពាក់នេះនិយាយដោយសង្ខេបរៀនបន្ថយការហួងហែងការប្រកាន់ការចង់បានហួសហេតុអានឹងវាជាហេតុនាំឲ្យកើតទុកទៅវិញពេលណាដែលវាមិនបានដូចចិត្តឬក៏របស់ដែលខ្លួនជាទីស្រឡាញ់នឹងវាត្រូវបាត់បង់ទៅវាជាទុកខ្លាំងមែនតើហើយមនុស្សយើងនឹងវាយល់ច្រឡំថាបានរបស់ទាំងអស់នឹងវានាំឲ្យសុបាយត្រឹមត្រូវមែនបានទៅវាសុបាយបានឡានបានលុយបានវេលាវាសុបាយប៉ុន្តែវាមិនប្រកបថាអញ្ចឹងរហូតទៅវាផ្លាស់ប្ដូរវាផ្លែព្រួលទៅវាជាហេតុនាំឲ្យកើតទុកប៉ុន្តែបើមានក៏មានចោះរបស់ទាំងអស់នឹងដើម្បីចិញ្ចឹមជីវិតបើតោះឡាយើង
រក្សាចិត្តត្រៀមចិត្តប្រាប់ចិត្តឲ្យហើយថាកូនប្រពន្ធទ្របរបស់ស្អីស្អីទាំងអស់ហ្នឹងមិនទៀងទាត់ទេហើយថ្ងៃណាមួយនឹងព្រាត់ប្រាសទៅអាចយើងព្រាត់ប្រាសពីរបស់ហ្នឹងមនុស្សអស់ហ្នឹងឬក៏មនុស្សទាំងអស់ហ្នឹងរបស់ទាំងអស់ហ្នឹងព្រាត់ប្រាសពីយើងទៅតើត្រៀមចិត្តអញ្ចឹងដល់ពេលមានការព្រាត់ប្រាសទៅយើងមិនសូវកើតទុកទេបើកើតទុកកើតទុកផ្លូវកាយប៉ុន្តែយើងមិនសូវកើតទុកផ្លូវចិត្តទេដោយសារយើងស្វែងយល់អំពីសច្ចធម៌ការពិតនៃជីវិតនឹងឯងអញ្ចឹងបើអ្នកណាបានយល់ជ្រាបច្បាស់អំពីការពិតទាំង4នេះលះបង់សេចក្តីប្រកាន់ជាប់ជំពាក់ហួងហែងខ្លាំងមិនសូវមានទុកខ្លាំងទេដោយការបានស្វែងយល់អំពីសច្ចធម៌នឹងឯងអនុមោទនា